គ្រប់នឹងជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលជួបគ្នាជាមួយនឹងខ្ញុំបាទសាជាថ្មីទៀតហើយហើយថ្ងៃនេះខ្ញុំបាទក៏មានអត្ថបទព័ត៌មានមួយទៀតហើយដើម្បីនឹងលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយអត្ថបទព័ត៌មានដែលខ្ញុំបាទនឹងលើកយកមកអានថ្ងៃនេះទាក់ទិនជាមួយនឹងអត្ថបទព័ត៌មានដែលមានចំណងជើងថាបុរដ្ឋប្តឹងលោកស្នងការរងស្រីសុខាសង់ផ្ទះរំលោភផ្លូវសាធារណៈទាក់ទិនជាមួយនឹងលោកស្រីសុខាទៀតហើយស្នងការខេត្តកណ្ដាលប្រិមិត្តចាំតែមុននឹងចូលដល់ការអានក៏សូមឲ្យប្រិមិត្តជួយចុច Subscribe ហើយដាក់រូបកណ្ដឹងនៅឆានែលរបស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានអត្ថបទព័ត៌មានជាប្រចាំថ្ងៃចាំតែដើម្បីកុំឲ្យខកខានពេលវេលាយូរសូមប្រិមិត្តមកទេសនាតាមដានដូចតទៅនេះខេត្តកណ្ដាលលោកស្រីសុខាដែលជាស្នងការរងខេត្តកណ្ដាលត្រូវបានប្រជាជនរស់នៅអមសងខាងផ្លូវលំភូមិព្រៃសំរោង2ឃុំតាខ្មៅស្រុកតាខ្មៅខេត្តកណ្ដាលផ្តិតមេដៃដាក់ពាក្យបណ្ដឹងតាមរយៈលោកមេភូមិសំរោង2ឃុំតាខ្មៅតាំងពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018ហើយពាក្យបណ្ដឹងនេះក៏បានបញ្ជូនទៅប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសរិយោដីខេត្តកាលពីថ្ងៃទី21ខែមករាឆ្នាំ2019ផងដែរក្នុងលិខិតដែលចុះកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2018នោះក៏បានភ្ជាប់ជាមួយឈ្មោះដើមបណ្ដឹងមានដូចជាសៀងហេងម៉ៅសុភាពសុនវតនាអេងហៀងរៀមសេងឡាងស៊ូចម្រើនកឹមសុខាកឹមសុជាលីវ៉ាន់សុវណ្ណាច្រាំងសុភាពកេតហេងហឹមជាកៅរិនលុនសៀងអេងគួចខេវិននិងសៀងសៀបលីដែលជាប្រជាជនរស់នៅអមសងខាងផ្លូវបានប្តឹងលោកស្រីសុខាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលប៉ុន្តែតាមប្រភពថាពាក្យបណ្ដឹងនេះត្រូវបានអាជ្ញាធរចុះទៅត្រួតពិនិត្យនិងឲ្យឈ្មោះស្រីសុខាផ្អាកការសាងសង់សំណង់រឹងនោះហើយតែលោកស្នងការរងដែលសាងសង់ផ្ទះជួលមិនបានសមច្បាប់ពីអាជ្ញាធរមូលដ្ឋានត្រឹមត្រូវនោះមិនព្រមអនុវត្តតាមមន្ត្រីជំនាញឡើយលោកវណ្ណាមេភូមិព្រៃសំរោង2ឃុំតាខ្មៅស្រុកតាខ្មៅបានដឹងថាលោកស្រីសុខាពេតជាបានសាងសង់ផ្ទះគឺសាងសង់សំណង់ផ្ទះដែលសូមអស្ចារ្យប្រិមិត្តប៉ះចិញ្ចើមផ្លូវសាធារណៈមែនហើយគាត់មិនបានសុំច្បាប់ពីអាជ្ញាធរឡើយប៉ុន្តែលោកគ្រាន់តែជាមេភូមិតូចតាចមិនហ៊ានណែនាំលោកសុខាដែលជាមន្ត្រីមានអំណាចឡើយលោកវណ្ណាអះអាងថាគាត់ស្រីសុខាគឺសាងសង់ផ្ទះនឹងនៅលើចិញ្ចើមផ្លូវមែនអញ្ចឹងហើយបានជាប្រជាជនរស់នៅតាមផ្លូវនឹងមិនសុខចិត្ត
បានដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរហើយលើថាអាជ្ញាធរគាត់ឲ្យផ្អាកសាងសង់ទៀតតែគាត់មិនស្ដាប់ទេចំពោះខ្ញុំវិញក៏មិនដែលបានជួបលោកស្រីសុខាផ្ទាល់ដែរព្រោះយើងតូចតាចមិនហ៊ានទៅណែនាំជាមួយគេអ្នកធំអ្នកមានអំណាចខ្លាំងអញ្ចឹងទេនាយកព័ត៌មានយើងបានព្យាយាមតាក់ទងទៅមន្ត្រីរៀបចំដែនដីនគររូបបណិយកម្មសំណង់និងសរិយាដីខេត្តកណ្ដាលហើយត្រូវបានប្រភពនោះអះអាងថាមន្ត្រីជំនាញបានចេញលិខិតបញ្ឈប់ការសាងសង់ហើយតែម្ចាស់សំណង់គឺលោកស្រីសុខាមិនបញ្ឈប់ឡើយហើយមន្ត្រីនោះបានរុញឲ្យទៅសួរទៅនៅក្រុងវិញដោយឡែកលោកស្រីសុខាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានប្រាប់អ្នកព័ត៌មានយើងតាមទូរស័ព្ទកាលពីពេលថ្មីៗនេះលោកពិតជាបានសាងសង់ឃ្លាំងនៅក្នុងភូមិព្រែកសំរោង2សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលពិតប្រាកដមែនតែលោកមិនបានដឹងថាមានប្រជាជនប្រតិកម្មប្តឹងលោកបែបនេះឡើយព្រោះមិនដែលឃើញពាក្យបណ្ដឹងលោកស្រីសុខាបញ្ជាក់ថាខ្ញុំសង់នឹងគឺធ្វើឃ្លាំងដាក់អីវ៉ាន់មិនមែនធ្វើផ្ទះទេខ្ញុំមិនដែលលើថាមានប្រជាជននៅនឹងប្តឹងខ្ញុំទេព្រោះខ្ញុំអត់ដែលឃើញពាក្យបណ្ដឹងនឹងសោះការសង់សាងសង់ឃ្លាំងនឹងខ្ញុំមានបានរំលោភបំពានលើផ្លូវសាធារណៈឯណាអត់មានរឿងអញ្ចឹងទេចំពោះរឿងថាខាងមន្ត្រីជំនាញឲ្យខ្ញុំបញ្ឈប់ការសាងសង់នឹងក៏ខ្ញុំមិនដែលដឹងដែរខ្ញុំអត់ដឹងរឿងនឹងទេបើមានពាក្យបណ្ដឹងពីប្រជាជននៅនឹងសូមយកបង្ហាញខ្ញុំឲ្យបានឃើញផងធ្វើត្បិតតែលោកស្រីសុខាព្យាយាមប្រកែកថាមិនដឹងរឿងប្រជាជនប្តឹងលោករឿងសាងសង់ឃ្លាំងរំលោភលើផ្លូវសាធារណៈបែបនេះក្តីតែប្រជាជនដែលរស់នៅអមផ្លូវនោះបានឲ្យដឹងថាខាងមន្ត្រីជំនាញសរិយដីខេត្តកណ្ដាលពិតជាបានចោះទៅបង្កប់ឲ្យម្ចាស់សំណង់គឺលោកស្រីសុខាបញ្ឈប់ការសាងសង់ទៅទៀតមែនតែលោកសុខាមិនបានស្ដាប់ឡើយនឹងនៅតែបន្តសាងសង់មហាជនបានលើកឡើងថាក្រោមឥទ្ធិពលកណ្ដាប់ដៃដែកដែលបានអនុវត្តយ៉ាងច្បាស់លាស់នៃអភិក្រមទាំង5ឆ្លោះកញ្ចក់ងូតទឹកដុសក្អែលព្យាបាលនិងវះកាត់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបកស័ក្តិបណ្ដេញចេញពីតំណែងនៅមន្ត្រីរាជអាវុធហត្ថខេត្តរតនគិរីគឺលោកកឹមរស្មីដែលធ្លាប់ប្រព្រឹត្តអំពើរំលោភបំពានអំណាចនិងសម្ញែងទ្រព្យចែកកូនកូនថ្ងៃខួបកំណើតកន្លះលានដុល្លារអាមេរិកដែលធ្វើឲ្យប្រជាជនទូទាំងប្រទេសគាំទ្រចំពោះចំណាត់ការរបស់សម្ដេចជាខ្លាំងប៉ុន្តែនៅមានមន្ត្រីមួយចំនួនទៀតហាក់ផ្កើនឹងអ
នឹងការអនុវត្តអភិក្រមទាំង5របស់សម្ដេចដដែលតួយ៉ាងដូចជាលោកស្រីសុខាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលថ្មីៗនេះបានភ្ជាប់ពាក្យជាមួយកូនក្រមុំអ្នកស្រុកព្រៃវែងដោយសម្ញាញបណ្ដាការ $100,000អាមេរិកចិញ្ចៀនពេជ្រ2វងតម្លៃ$100,000និងរថយន្តលុយស៊ី LX507 មួយគ្រឿងតម្លៃជាង $200,000សរុបទៅគ្រាន់តែថ្លៃទឹកដោះជាង $300,000ហើយពេលស្នងការរងខេត្តកណ្ដាលអះអាងគឺសូមអធិស្ឋានអាងអំណាចបានសាងសង់ផ្ទះនៅភូមិព្រែកសំរោង2ខេត្តកណ្ដាលឃុំតាខ្មៅស្រុកតាខ្មៅខេត្តកណ្ដាលត្រូវប្រជាជនចោទថាបានរំលោភបំពានមកលើបង្គោលភ្លើងមកលើចិញ្ចើមផ្លូវសាធារណៈដោយគ្មានការអនុញ្ញាតសាងសង់ទោះត្រូវប្រជាជនប្តឹងជំទាស់ហើយអាជ្ញាធរបានចេញបញ្ជាឲ្យផ្អាកសាងសង់យ៉ាងណាក៏ដោយក៏លោកស្នងការរងនៅតែអះអាងថាមិនបានដឹងឮដោយអាងអំណាចមិនគោរពរដ្ឋអំណាចមូលដ្ឋាននិងបំពានលើស្ថាប័នពាក់ព័ន្ធនានាដែលចោះទៅហាមឃាត់ការកសាងសាងសង់ជាពិសេសមិនញញើតនឹងប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាពេលនេះខ្លាក៏វាយពស់ក៏វាយកណ្ដុលក៏វាយរុយក៏វាយឲ្យតែរំខានដល់ប្រជាជនប្រជាពលរដ្ឋទាំងមន្ត្រីរាជការស៊ីវិលទាំងកងកម្លាំងប្រដាប់អាវុធកំថាអ្នកឯងផ្កាយគឺកំថាអ្នកឯងពាក់ផ្កាយពាក់លោកខែក៏ខ្ញុំយកចេញដែរខ្ញុំថាតែផ្កាយលោកខែក៏យកចេញដែរអូខេប្រិមត្តទាំងទេអត្តបទមួយនេះខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះហើយមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសរលការអានផងដែរហើយក៏សូមអរគុណសម្រាប់ចូលទស្សនាជាចុងក្រោយផងដែរខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា